ប្រហែលមិនបានទេម្សិលមិញខេត្តចំនួន2នេះរកឃើញករណីឆ្លងកូវីដច្រើនជាងគេកម្ពុជានៅពេលបច្ចុប្បន្នស្ថិតនៅក្នុងស្ថានភាពមួយការរីករាលដាលនៃជំងឺកូវីដ19នៅក្នុងប្រទេសជាតិកម្ពុជាហាក់បីដូចជាមិនថមថយនៅឡើយទេដែលមានការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងនោះផងដែរក្រៅតែពីរាជធានីភ្នំពេញក៏មានបណ្ដាខេត្តនានាត្រូវបានរាយការណ៍មកថាមានករណីឆ្លងស្ទើរតែរៀងរាល់ថ្ងៃផងដែរតែទោះបីជាយ៉ាងណាសម្រាប់ការប្រកាសលទ្ធផលនៅក្នុងថ្ងៃទី28ខែឧសភាឆ្នាំ2021ម្សិលមិញយើងឃើញមានខេត្តចំនួន2គឺខេត្តកំពង់ស្ពឺនិងខេត្តស្វាយរៀងបានកត់ត្រាចំនួនអ្នកឆ្លងថ្មីច្រើនជាងគេបើធៀបទៅនឹងខេត្តដទៃនៅក្នុងនោះខេត្តកំពង់ស្ពឺបានរកឃើញករណីឆ្លងកូវីដចំនួន54នាក់ដែលជាករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍ហើយខេត្តស្វាយរៀងបានរកឃើញករណីឆ្លងកូវីដចំនួន50អ្នកផងដែរខុសត្រូវគ្នាត្រឹម3អ្នកតែប៉ុណ្ណោះបើយោងទៅតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តកំពង់ស្ពឺលោកបានចូលរួមជូនដំណឹងដោយបញ្ជាក់ចំពោះករណីរកឃើញនៅក្នុងព្រឹត្តិការណ៍សហគមន៍បើចំនួន54រូបដែលជាករណីព្រឹត្តិការណ៍មួយដែលឆ្លងសម្រាប់ប្រជាពលរដ្ឋខ្មែរដោយមិនមានករណីនាំចូលពីខាងក្រៅនោះឡើយដោយមានដូចតទៅនេះទី1ឈ្មោះផូផាលីភេទស្រីអាយុ42ឆ្នាំនៅក្នុងភូមិត្រល់សាលាសង្កាត់ស្វាយក្រវ៉ាន់ខណ្ឌក្រុងច្បារមននៃខេត្តកំពង់ស្ពឺប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកកើតកូវីដទី2ឈ្មោះកានប៊ុននារីភេទស្រីអាយុ32ឆ្នាំរស់នៅក្នុងភូមិកោះឃុំព្រៃរំដួលបាទស្រុកភ្នំស្រួចនៃខេត្តកំពង់ស្ពឺទី3ឈ្មោះយេសាភេទស្រីអាយុ31ឆ្នាំរស់នៅក្នុងភូមិថ្នោតព្រែកឃុំតាំងជាស្រុកភ្នំស្រួចនៃខេត្តកំពង់ស្ពឺទី4ឈ្មោះគង់ប៊ុនថលភេទប្រុសអាយុ37ឆ្នាំរស់នៅក្នុងភូមិទួលឃុំស្វាយរំពាស្រុកបោះសែតនៃខេត្តកំពង់ស្ពឺទី5ឈ្មោះហុកចាន់ថនភេទស្រីអាយុ34ឆ្នាំរស់នៅក្នុងភូមិអន្លង់ចំណាបើឃុំស្រែច័ន្ទស្រុកឧដុងនៃខេត្តកំពង់ស្ពឺទី6ឈ្មោះងួនអ៊ូចបើភេទស្រីអាយុ45ឆ្នាំរស់នៅក្នុងភូមិដន្លងឃុំក្រាំងជែកស្រុកឧដុងនៃខេត្តកំពង់ស្ពឺទី7ឈ្មោះគីមដនបើភេទស្រីអាយុ48ឆ្នាំរស់នៅក្នុងភូមិរងដំរីឃុំភ្នំតូចស្រុកឧដុងនៃខេត្តកំពង់ស្ពឺទី8ឈ្មោះងួនណែនភេទស្រីអាយុ40ឆ្នាំរស់នៅក្នុងភូមិដំណាក់ខ្លាបើឃុំភ្នំតូចស្រុកឧដុងនៃខេត្តកំពង់ស្ពឺទី9ឈ្មោះប៊ុនធីភេទប្រុសអាយុ50ឆ្នាំអ្នកត្រពាំងសុភីបើឃុំភ្នំតូចស្រុកឧដុងខេត្តកំពង់ស្ពឺទី10ឈ្មោះខឹមទៀងបើភេទស្រីអាយុ46ឆ្នាំនៅក្នុងបាភូមពោឃុំដំណាក់រាំងស្រុកឧដុងនៃខេត្តកំពង់ស្ពឺទី11ឈ្មោះហៀងសីហាភេទប្រុសអាយុ19ឆ្នាំរស់នៅក្នុងភូមិខ្វាត់ឃុំពាំងលវាបាស្រុកឧដុងខេត្តកំពង់ស្ពឺទី12ឈ្មោះជ្រៃរីហៀបាភេទស្រីអាយុ18ឆ្នាំរស់នៅក្នុងភូមិបន្ទាយខ្មែរឃុំជើងរស់បាស្រុកឧដុងខេត្តកំពង់ស្ពឺទី13ឈ្មោះម៉ៅសុកគីបាភេទស្រីអាយុ33ឆ្នាំរស់នៅក្នុងភូមិគ្រោះឃុំក្រាំងជែកស្រុកឧដុងខេត្តកំពង់ស្ពឺទី14ឈ្មោះលីស្រីសូភេទស្រីអាយុ29ឆ្នាំរស់នៅក្នុងភូមិរំពាត់ជ្រូកបាឃុំក្រាំងជែកស្រុកឧដុងខេត្តកំពង់ស្ពឺទី15ឈ្មោះយឹមរសាភេទស្រីអាយុ22ឆ្នាំរស់នៅភូមិក្រាំងទាបាក្រាំងត្រាឃុំព្រះនិពានស្រុកកងពិសីខេត្តកំពង់ស្ពឺទី16ឈ្មោះបាភោគង៉ែតភេទស្រីបានសាអាយុ33ឆ្នាំរស់នៅក្នុងភូមិត្រពាំងធ្នង់បាឃុំព្រៃវិហារស្រុកកងពិសីខេត្តកំពង់ស្ពឺទី17ឈ្មោះអោមចន្ទធូភេទស្រីអាយុ29ឆ្នាំរស់នៅក្នុងភូមិត្រពាំងវែង1ឃុំសំបូរស្រុកសំរោងទងខេត្តកំពង់ស្ពឺទី18ឈ្មោះសៅណាក់ភេទស្រីអាយុ42ឆ្នាំរស់នៅក្នុងភូមិត្រពាំងជួនឃុំសំរោងទងស្រុកស
ម្រងតងខេត្តកំពង់ស្ពឺទី19ឈ្មោះអនស្រីរតភេទស្រីអាយុ25ឆ្នាំរស់នៅក្នុងភូមិត្រពាំងត្រល់ឃុំសំរោងទងស្រុកឧដុងខេត្តកំពង់ស្ពឺទី20ឈ្មោះយ៉ៅសុកលីភេទស្រីអាយុ37ឆ្នាំរស់នៅក្នុងភូមិសំរោងទងកណ្ដាលឃុំសំរោងទងស្រុកសំរោងទងខេត្តកំពង់ស្ពឺទី21ឈ្មោះយ៉ៅសុកលាក់ភេទស្រីអាយុ32ឆ្នាំរស់នៅក្នុងភូមិសំរោងតងកណ្ដាលឃុំសំរោងតងស្រុកសំរោងតងខេត្តកំពង់ស្ពឺទី22ឈ្មោះជួនសោភាភេទស្រីអាយុ38ឆ្នាំរស់នៅក្នុងភូមិអង្គនូនបើឃុំសំបូរស្រុកសំរោងតងខេត្តកំពង់ស្ពឺទី23ឈ្មោះអ៊ុនរ៉េតភេទស្រីអាយុ41ឆ្នាំរស់នៅក្នុងភូមិកៅមនីឃុំសំរោងតងស្រុកសំរោងតងខេត្តកំពង់ស្ពឺទី24ឈ្មោះស៊ីមស្រីស្រស់ភេទស្រីអាយុ39ឆ្នាំរស់នៅក្នុងភូមិដៃភ្លើងឃុំរលាំងបាក្រលស្រុកសំរោងតងខេត្តកំពង់ស្ពឺទី29ឈ្មោះយឿនស្រីយ៉ងភេទស្រីអាយុ24ឆ្នាំរស់នៅក្នុងភូមិបាជ្រៀកឃុំសំរោងតងស្រុកសំរោងតងខេត្តកំពង់ស្ពឺទី26ឈ្មោះបើកាក់សៅលីភេទស្រីអាយុ37ឆ្នាំរស់នៅក្នុងភូមិត្រពាំងសាមឃុំសំរោងតងស្រុកសំរោងតងខេត្តកំពង់ស្ពឺទី27ឈ្មោះបាមឹមស្រីរីភេទស្រីអាយុ31ឆ្នាំរស់នៅក្នុងភូមិអង្គតាលឹកបាឃុំសំបូរស្រុកសំរោងតងខេត្តសំរោងបាខេត្តកំពង់ស្ពឺនឹងទី28ឈ្មោះមឹមស្រីរីមបាភេទស្រីអាយុ37ឆ្នាំរស់នៅក្នុងភូមិអង្គតាលឹកបាឃុំសំបូរស្រុកសំរោងតងបាខេត្តកំពង់ស្ពឺទី29ឈ្មោះលឹមចន្ទធូបាភេទស្រីអាយុ23ឆ្នាំរស់នៅក្នុងភូមិស្ដៅវសាបាឃុំតបមានស្រុកសំរោងតងខេត្តកំពង់ស្ពឺទី30ឈ្មោះកង្ផាវីភេទស្រីអាយុ36ឆ្នាំរស់នៅក្នុងភូមិតាំងក្រូចឃុំស្ដោះបាទស្រុកសំរោងតងខេត្តកំពង់ស្ពឺទី31ឈ្មោះផនដេនបាទភេទស្រីអាយុ36ឆ្នាំរស់នៅក្នុងភូមិតាំងក្រូចឃុំបាទស្ដោះស្រុកសំរោងតងខេត្តសំរោងតងបាទនេះគឺជាឈ្មោះអ្នកកើតកូវីដនៅបាទខេត្តកំពង់ស្ពឺដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like